រឿងព្រះថោងនាមនៀកអ្នកសរសេរហ៊ូរេងអ្នកគូរគៀបហ៊ូរេងអ្នកបញ្ជូលសម្លេងអ៊ីហាន់ព្យលតាំងពីយូរឡងណាស់មកហើយដីខ្សាច់ក្នុងសមុទ្រកோឡើងគូទៅគូទៅបានជាទួលមួយរួចទួលនោះក៏បានលេចចេញពីទឹកសមុទ្រមកដោយជាកោះអញ្ចឹងនៅលើកោះនោះ មានដើមធ្លោកមួយដោះបែកមេខាខាយ៉ាងធំដូច្នេះគេហៅកោះនោះថាកោះកุกធ្លោកហើយមានស្ដាច់ក្មេងមួយព្រះអង្គប្រនាមថាព្រះថោងស ாய் រីនៅទីនោះថ្ងៃមួយព្រះថោងបានជីកសេះករសាលមើលគ្រប់ទីកន្លែងលើដីកោះរហូតដល់ត្រង់ដើមធ្លោកដោះព្រះថោងហេវហត់អស់កម្លាំងជីខ្លាំងក៏យាងមកសម្រានៅក្រៅម្លប់ដើមធ្លោក ខ្ចាលបក់ផាត់ល្បីល្បីយ៉ាងត្រជាស្រួលធ្វើឲ្យព្រះអង្គផ្ទុំលងលួតទៅមិនតែពេលទ្រង់ភញាក់ឡើងទឹកสมុົດបានជន់ជោលិចអស់នៅសល់តែត្រង់កណ្តាលដើមធ្លុកដោះប៉ុណ្ណោះព្រះថោងជាប់នៅលើកោះនោះរហូតដល់ព្រះអាទិត្យអស្ដង្គុតជួនពេលនោះបុត្រីស្ដេចភួជញាព្រះនាមព្រះនាងទេវតីចេញមកឡើងទឹកអៃមាត់สมុົດ ព្រះនាងនៀងនេះបានឃើញព្រះថោងជាប់នៅលើកော့ព្រះនាងក៏កាលាខ្លួនជានារីដ៏ស្រស់ស្អាតឡើងមកជួបព្រះថោងហើយមានបន្ទូលសួរថាតើអ្នកជាមនុស្សឬជាទេវតាមកពីឋានណាមួយឃើញព្រះនាងនេះមានសម្រោះល្អឆើតស្រស់ប្រឹមប្រីព្រះថោងក៏លងចិត្តស្រឡាញ់ព្រះនាងទ្រង់មានបន្ទូលតបថាទ្រង់ជាស្ដេចលើផែនដីនេះ ព្រះថោងនិងព្រះនាងនៀកក៏មានចិត្តស្រឡាញ់គ្នាទៅវិញទៅមកព្រះថោងបានសុំក្តីស្រឡាញ់ពីព្រះនាងនៀកតែព្រះនាងទូលថាសូមចាំខ្ញុំម្ចាស់ត្រឡប់ទៅក្រាបទូលព្រះបិតាជាមុនសិនបើព្រះបិតាសពព្រះតីទ្រង់នឹងហៅខ្ញុំម្ចាស់មកផ្សំកុំថ្វាយព្រះអង្គមិនខានព្រះនាងនៀកក៏បានសន្យាថា7ថ្ងៃក្រោយ នឹងវល់មកវិញបន្ទាប់ព្រះនាងក៏ត្រឡប់ទៅឋានភួជនីកវិញទៅស្ដេចភួជនីកបានយល់ព្រមនឹងបុត្រត្រីដល់ពេលកំណត់ត្រង់ក៏នាំព្រះនាងមកផ្សំគុំឲ្យព្រះថោងត្រង់បានបង្កប់សេនានីឲ្យស្រូបទឹកសមុទ្រធ្វើឲ្យទឹកដីក៏កោកធ្លោកទៅជាធំជាងមុនរួចជុបវាងប្រសាដល់ស្រស់ស្អាតប្រទៀនឲ្យបុត្រទាំងពីរ ស្ដេចការអហហើយស្ដេចភួជងាបានបង្គាប់ឲ្យព្រះថោងត្រៀមខ្លួនទៅរៀបអភិសេកឯឋានិកម្ដងទៀតប៉ុន្តែព្រះថោងមានចិត្តព្រួយណាស់ព្រោះខ្លួនជាមនុស្សធ្វើមិនដាច់អាចនឹងទៅឋានិកបានឃើញដូច្នោះព្រះនាងនៀកបានឲ្យព្រះថោងតោងគន្ទុយរបស់ទ្រង់រួចទ្រង់ហែលច្រែកទឹកសមុទ្រនាំព្រះថោងទៅដល់នគរនៀកដោយសុវត្ថិភាព ស្ដាច់ភួជជំនីបានរៀបអភិស័យបុត្រទាំងពីរសាជាថ្មីយ៉ាងឥតធឹកអធំត្រង់បានថ្លាយព្រះនាមថ្មីដល់ព្រះថោងថាព្រះបាទអតិជវង្សាហើយថ្លាយព្រះនាមថ្មីដល់ព្រះនាងនៀកថានាងទៀវធីតាចំណែកកោះកោកធ្លោកត្រង់ថ្លាយឈ្មោះថ្មីថាក្រុងកម្ពុជាធបតៃពីពេលនោះមកព្រះថោងនិងព្រះនេនីក បានរស់នៅជាមួយគ្នាយ៉ាងសុខសាន្ត្រានមានដំណែលមកថាកោះកោកធ្លោកនោះឯងជាទឹកដីខ្មែរយើងសពថ្ងៃនេះ